ព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2019នៅសាលប្រជុំគណៈបកប្រជាជនកម្ពុជាខេត្តពោធិ៍សាត់បានបើកវេទិកាសាធារណៈមន្ត្រីរាជការទូទាំងខេត្តក្រោមអធិបតីភាពអាដាមស៊ីសែនប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីអាយ៉ាដាមលោកជំទាវជាអនុប្រធានសមាជិកសមាជិកាក្រុមការងារថ្នាក់ជាតិមកពីក្រសួងនានាក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តនិងមន្ត្រីរាជការគ្រប់មន្ទីរអង្គភាពទូទាំងខេត្តពោធិ៍សាត់សរុបបាន2000នាក់អង្គវេទិកាបានដំណើរការទៅដោយបានលើកឡើងនូវបញ្ហាប្រឈមនានានិងសំណូមពរមួយចំនួនដូចជាការបដូរក្របខណ្ឌមន្ត្រីរាជការស៊ីវិលមានការតឹងតែងសូមឲ្យមានប្រតិសកកម្មទៅតាមទីជិតឆ្ងាយមានវគ្គបណ្ដុះបណ្ដាលបន្ថែមសម្រាប់មន្ត្រីរាជការសាលាដំបូងគួរតែបិទតម្លៃសេវាសាធារណៈដើម្បីឲ្យប្រជាពលរដ្ឋបានដឹងជៀសវាងការជំរិតគៀបសង្កត់ណាមួយពីបុគ្គលដែលនាំឲ្យប្រជាពលរដ្ឋភ័យខ្លាចការផ្ទេរកម្មសិទ្ធិដីធ្លីមានភាពស្មុគស្មាញនិងអូសបន្លាយពេលវេលាយូរការគ្រប់គ្រងស្ថានីយ៍ប្រេងឥន្ធនៈមានច្រើនស្ថាប័នមិនដឹងច្បាស់មួយណាឲ្យបានច្បាស់លាស់ម្យ៉ាងវិញទៀតច្បាប់សាងសង់ស្ថានីយ៍ស្នើសុំទៅដល់ក្រសួងឯណោះដែលនាំឲ្យមានអ្នករត់ការជាឈ្មួញកណ្ដាលបង្កការលំបាកដល់ប្រជាពលរដ្ឋសុំឲ្យមានការបញ្ចុះតម្លៃទឹកភ្លើងនិងតបបណ្ដាញឲ្យបានគ្រប់ទីកន្លែងក្នុងក្រុងពោធិ៍សាត់ក្នុងនោះរាប់ទាំងបណ្ដាញលូទឹកស្អុយផងដែរការលក់នំចំណីអាហារនៅតាមសាលារៀនខ្វះអនាម័យនិងគ្មានការត្រួតពិនិត្យពីមន្ត្រីជំនាញនាំឲ្យក្មេងតូចៗជួបបញ្ហាជំងឺផ្សេងៗការចាក់ធុងបាសក្នុងពិធីផ្សេងៗរហូតដល់យប់ជ្រៅនិងការចិញ្ចឹមសត្វត្រជាកម្មបំពងសំឡេងឮខ្លាំងៗធ្វើឲ្យរំខានដល់អ្នកជិតខាងបញ្ហាប្រជាពលរដ្ឋយកសំរាមទៅចាក់នៅតាមចិញ្ចើមផ្លូវគៀនរបងសាលារៀនមន្ទីរពេទ្យនិងរបងពហុកីឡាខេត្តជាដើមធ្វើឲ្យប៉ះពាល់សុខភាពបរិស្ថាននិងសុខភាពក្រុងបញ្ហាគ្រឿងញៀននិងលបែងស៊ីសងនៅតែកើតមានឥតឈប់ឈរសំណូមពរដល់មន្ត្រីធនធានទឹកនិងអូតូនីយមជួយដោះស្រាយទឹកឲ្យមានទៅតាមប្រឡាយដើម្បីប្រជាពលរដ្ឋប្រើប្រាស់គ្រប់គ្រាន់ក្នុងការបង្កបង្កើនផលជៀសវាងមានទំនាស់គ្នាដោយសារអ្នកបើកទឹកបាក់ពួកនិយមចំពោះរបាំងកាត់ថ្នល់មិនឲ្យរថយន្តធំដឹកធ្ងន់ចេញចូលប៉ុន្តែបែរជាមានសោសម្រាប់ចាក់យកលុយពីម្ចាស់រថយន្តទៅវិញជាមួយគ្នានេះអាជ្ញាធរស្រុកបាកាននិងស្រុកកណ្ដៀងបានស្នើសុំផ្លូវកៅស៊ូស្ពាននិងអគារសិក្សាដែលនៅមានការខ្វះខាតដូចជានៅឃុំស្នាមព្រះឃុំមេទឹកឃុំអូតាប៉ោងឃុំស្វាយលួងឃុំកញ្ចោនិងឃុំកំពង់ពោជាដើមរាល់បញ្ហាប្រឈមនិងសំណូមពរដែលមន្ត្រីរាជការបានលើកឡើងនេះត្រូវបានអាយ៉ាដាមលោកជំទាវលោកស្រីដែលជាមន្ត្រីជំនាញមកពីក្រសួងមន្ទីរនិងអង្គភាពផ្សេងៗបកស្រាយពន្យល់យ៉ាងក្បោះក្បាយដោយផ្អែកទៅលើឯកសារនិងច្បាប់យ៉ាងត្រឹមត្រូវអាយ៉ាដាមសុយសែមមានប្រសាសន៍ថាបញ្ហាប្រឈមនិងសំណូមពរទាំងអស់នេះយើងត្រូវដោះស្រាយទាំងអស់បញ្ហាណាត្រូវដោះស្រាយត្រឹមឃុំសង្កាត់ត្រឹមក្រុងស្រុកត្រឹមខេត្តនិងបញ្ហាណាត្រូវដោះស្រាយដល់ក្រសួងបញ្ហាណានៅសល់ដែលយើងដោះស្រាយមិនចេញយើងនឹងរាយការណ៍ជូនរាជរដ្ឋាភិបាលដើម្បីដោះស្រាយបន្តការបើកវេទិកាសាធារណៈនេះគឺជាការកែតម្រង់ស៊ីជម្រៅមួយមានសារៈសំខាន់ណាស់ដើម្បីឲ្យមន្ត្រីរាជការថ្នាក់ក្រោមជាតិហ៊ានបញ្ចេញមតិយោបល់លើកឡើងនូវបញ្ហាប្រឈមនានាដែលខ្លួនបានជួបប្រទះក្នុងការអនុវត្តការងារកន្លងមកឲ្យមន្ត្រីថ្នាក់ក្រោមជាតិបានដឹងនិងដោះស្រាយជូនជាស្ដែងវេទិកាថ្ងៃនេះយើងបានដោះស្រាយរាល់នូវបញ្ហាដែលបានកើតឡើងដោយជោគជ័យ